រីសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃផងដែរគឺនឹងខ្ញុំសូមបណ្ដាណោមផលិតផលសំខាន់សំខាន់ដែលមាននៅក្នុងរោងចក្រតបរបស់គ្រូសួស្ដីហ្នឹងគឺចង់ចែកជូនពុកម៉ែបងប្អូនបានស្គាល់ជាមួយនឹងស្រ័យសមុទ្រ Spirulina ពុកម៉ែបងប្អូនណាខ្លះដែលមានបញ្ហាឬដុំបាត់ទឹកដុំផ្អែមលើឈាមដុំសាច់ដុំគីកាពះពោះវៀនរោគស្ត្រីនេះជាមួយទូទៅគឺគាត់អាចជឿប្រើបានជាមួយនឹងស្រ័យសមុទ្រ Spirulina ចារីអាចតម្លៃវិញកន្លះគីឡូ50ដុល្លារ1គីឡូ100ដុល្លារប្រាក់បានជិត1ឆ្នាំ2គីឡូថែមជូនកន្លះ3គីឡូថែមជូន1គីឡូ5គីឡូថែមជូន2ចាពុកម៉ែបងប្អូនដែលមានបញ្ហាទល់លិមូបាក់ក្នុងការបាត់ជើងពីបញ្ញាបាត់ជើងម្ដងឬបញ្ហាឡើងគីឡូខ្លាំងប្រាក់ផលិតផលអច្រានហើយនៅតែមិនស្រកនៅតែមិនទទួលបានផលគឺអាចដូរមកប្រើជាមួយដំណាប់ផ្លាំបាក់ក្នុងមួយប្រដមាន30កញ្ចប់តូចអាចស្រកពី4ទៅ5គីឡូរីឯតម្លៃមួយប្រដ30ដុល្លារទាំងពីរប្រដ60ទាំងពីរប្រដគឺមានការថែមជូនពុកម៉ែបងប្អូនមួយប្រដព្រៀមចាពុកម៉ែបងប្អូនដែលមានបញ្ហាចាកាយឆ្នាំហើយបន្តមានកុំណាមកបញ្ហាខ្សែទលៀងសល់ប្រភេទឈាមក្តៅស្បុកក្តៅនិងបញ្ហាស្លាប់មួយចំហៀងខ្លួនគឺគាត់អាចជ្រើសរើសបានជាមួយនឹងអសបរានមេលៀនសម្រាប់ចំណាំងឈើមួយកញ្ចប់30ដុល្លារទាំងពីរកញ្ចប់60ទាំងពីរកញ្ចប់គឺមានការថែមជូនពុកម៉ែបងប្អូនមួយកញ្ចប់ព្រៀមសម្រាប់ស្រាអសបរានមេលៀនក៏ដូចគ្នាដែរមួយដប30ដុល្លារទាំងពីរដប60ទាំងពីរដប់គឺមានការថែមជូនពុកម៉ែបងប្អូនមួយដប់ព្រៀមដូចគ្នាដែរចា៎ពុកម៉ែបងប្អូនដែលចង់ជឿរកផលិតផលដែលនៅក្នុងរោងចក្រតបអលគ្រូស៊ូសេងហួរចា៎គឺធ្វើការខំនេះក៏បានជាលេខខាងរោងចក្រតតែម្ដងឬធ្វើការឆាត់ចុងភេកដែលមានឈ្មោះថាស៊ូសេងហួរទាំងអសាខ្មែរនិងអសាអង់គ្លេសសូមបញ្ជាក់រកផលិតផលដែលនៅក្នុងរោងចក្រតបអលគ្រូស៊ូសេងហួរទីនេះទាំងតម្លៃទីនេះទាំងគុណភាពមានច្បាប់ពេញលេញពិសេសក្រសួងសុខាភិបាលចា៎អរគុណ